Tuesday na talk ni bat kuparamo ti thai pantai video ni memen video thomada te kichi video prank ba puparang ban su streamer bai le bai na prote kampuchia ba san ke chong tve mui smal chi mui puparang bai mui smal chi mui nana memen hero sing te okay chang ba san chong dan reaction robo pukat complete me video ni road on top chang kom khat pe video chap dan Okay, Chang, Timoy, Baby Gaming. I'm going to play. Onto gaming. Okay, Chang Mengli Gaming. Oh, Krita, slow. Okay, Mr. Stat Game. Chop high, chop high. But, I'll go and try.
Mr. Hoppy. នៅក្នុងក្រុម Infinity K8 ដល់ស្តាបាមួយស្មើអត់អូធានមិនពូទេអត់ហ៊ានទៀតហ៊ានអរគុណហ៊ានហ៊ានដោយសារពូបារានខ្លាំងពេកអរគុណឆានស្មួយហុយហ្គេមីងអីដល់មីស្ទ័រក្រែនសាមីស្ទ័រក្រែនសាតាមដល់ដល់នេះយើងមួយស្មើអត់មកមកប្រដូចគាត់ព្រមគាត់ព្រមមកមូនស្មានេះក្រែងចើចេះរៀបតែគាត់គិតថាក្រែងសើមូនស្មាណាណាមូនស្មាមិនមែនក្រែងសើទេអូយតែបងញុំណាណាមូនស្មាចេះលេងណាណាប៉ុណ្ណឹងតលេងណាណាញុំមួយម៉ែត្រប៉ែតឲ្យខ្ញុំលេងណាណាញុំមួយម៉ែត្រសពនៅពីកពូខ្ញុំ85លេងណាណាទាំងពូជីងទៀតក្រែងចើបានស្មោះស្នេហ៍លេងកូនតម្លៃបានស្ទីវចែអញ្ចឹងហ៎លេងកូនតម្លៃដូច skin ដូច skin របស់ណាណាណាកូនតម្លៃដូច skin elite របស់ណាណាឯបាទចោលប្រោខ្ញុំអើគេធ្វើបាបខ្ញុំណាគេធ្វើបាបបរិសង្ហាគេនោះអូបរិសង្ហាទៀតក្នុងនាមយើងជាបរិសង្ហាអញ្ចឹងអ្នកនេះឃើញគេចោលរោមយើងច្រើនបាទអរគុណច្រើនគួយអរគុណនេះអើយខប់ស្រីទីតាមបងអ្នកនេះ DLOW ដល់តាមពី brand Jeremy KC អង្គឆ្នាំរដូវ Jeremy KC សម្រាប់បាត់ណាទៅបណ្ដាអត់ទៅបាទមួយស្មើអត់អូអត់ពូបារាំងពូបារាំងពូបារាំងទីដំបូងគាត់អត់ដឹងជីពូបារាំងដោយសារឈ្មោះខុសគ្នាអញ្ចឹងពេលឌឺចាក់ពេលមើលរូបដឹងជីពូបារាំងអត់ហ៊ានទៀតអីខ្លាច់ពូបារាំងខ្លាច់ខ្លាច់កុនតំរៃបាទអរគុណច្រើនគួយអរគុណច្រើនអត់ដឹងណាញ៉ាំបានមើលតែអ្នកទាំងនេះអរគុណច្រើនពូប្រាំងសម្រាប់បាទអរគុណច្រើនមីស្ទ័រអាយស៍ប្រោងជួយសុកេដែរបាទប្រូមែនសុកេពូប្រាំងគាត់ដូចអត់ស្គាល់ពូប្រាំងមិនដងជាការបបាគាត់មែនណា sorry ណាបាទពូអ្នកខ្លះក៏ដែរចឹងខ្ញុំសរសេរអត់ស្គាល់ពូប្រាំងស្គាល់ពូប្រាំងបញ្ញា FC អត់ស្គាល់ពូប្រាំងគាត់អត់ស្គាល់មែនគាត់តដឹងមានអត់អីទេអត់ទេអូយតែមើលឡាយតែខ្ញុំឈួតបាត់ហើយឈួតបាត់ហើយអត់ស្គាល់ពូប្រាំងអូខេអរគុណច្រើនក្មួយ Mano Gaming អរគុណច្រើនសម្រាប់ក្មួយ10 Star មកណែពីពូប្រាំងហ៎ពូប្រាំងអរគុណច្រើនពីពូប្រាំងសម្រាប់10 Star មកណែណាណាមួយស្មើអត់អីពូប្រាំងឯងជិះមកពូប្រាំងឯងអីគេណាណាមួយស្មើដាក់ខ្លាញ់ដាក់ខ្លាញ់មកដល់ពូប្រាំងដាក់ខ្លាញ់មកដល់អូខេមកមកពូប្រាំងឯងជិះមកអរគុណច្រើនពូប្រាំងសម្រាប់ករណីមនុស្សវិជ្ជាជំនុំមួយដុល្លារផងដែរអីមួយដុល្លារ10 Star មកណែពីពូប្រាំងផងដែរអរគុណច្រើនក្មួយបាទអរគុណច្រើនអត់ទេអរគុណច្រើនអេមីស្តាអត់ទេបាទគាត់ហុកសៀយអប្រាញ់លោមកបាទបន្ទប់ទឹកអស់ហើយណាណាមួយស្អាតអត់អីយ៉ាពូប្រាញ់ញ៉ាំមីងចាញ់មកចូលគ្នាខ្ញុំមីងខ្លាត់ពូប្រាញ់ទេដៃខ្លាត់ពូប្រាញ់ sorry បាទអរគុណច្រើនមួយអរគុណច្រើនតែសម្រាប់លេងខ្លោណាណាតើបាទញោមមិនស្រលេងខ្លោអូខេចឹងវីដេអូនឹងប៉ុណ្្នឹងហើយបាទសូមទោសបើសិនមានការកុញឆ្គងទៀតហើយអត់មាន streamer ទាំងអស់ទេដោយសារអត់ឃើញ streamer ទាំងអស់ online ចឹងអត់អីទេបើសិនចង់បាន part 2សូមប្រាប់ញោមនៅក្នុង commentហើយពេលក្រោយខ្ញុំធ្វើបានបាទអរគុណច្រើនអ្នកតោគ្នាហើយជួបគ្នាពេលឆាប់ៗនេះបាយបាយអូយ